ឧបត្ថម្ភដោយជីធម្មជាតិ PN បង្កើតពីធម្មជាតិដើម្បីរក្សាធម្មជាតិបាទចែកកិច្ចដំបូងខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនព្រមទាំងអស់ជាពិសេសបាទអ្នកគ្រប់គ្រងនៅកម្មវិធីនីតិកសកម្មទាំងអស់គ្នាផងដែរបាទសម្រាប់កម្មវិធីនីតិកសកម្មរបស់យើងបានធ្វើត្រឡប់មកជួបពុកម៉ែបងប្អូនបាទទៅតាមពេលវេលានឹងការកំណត់ដដែលហើយថ្ងៃនេះផ្ទាល់គឺជាការផ្សាយបន្តផ្ទាល់ បាទពីកម្មវិធីនីតិកសកម្មរបស់យើងបានធ្វើប្រធានបទល្អៗក៏ដូចជាបាទបច្ចេកទេសកសកម្មផ្សេងៗដើម្បីធ្វើការជម្រាបជូនទៅកាន់អន្តរជាតិនៃកញ្ញាជាពិសេសបច្ចេកកសករបស់យើងនៅក្នុងព្រៃជាអ្នកចាក់កម្ពុជាផងដែរអញ្ចឹងកម្មវិធីនីតិកសកម្មរបស់យើងអាចដំណើរការទៅបានក៏អាស្រ័យជាមួយនឹងម្ចាស់សកម្មឧបត្ថម្ភនៃកម្មវិធីនោះគឺជាធម្មជាតិ PN បាទជាធម្មជាតិ PN គឺជាជីដែលបង្កើតឡើងពីធម្មជាតិសុទ្ធ 100% ដែលមានការទទួលស្គាល់ពីក្រសួងកសកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជាត្រូវបានចុះបញ្ជីការយ៉ាងត្រឹមត្រូវផងដែរបាទជាធម្មជាតិ PN បង្កើតពីធម្មជាតិដើម្បីរក្សាធម្មជាតិ សម្រាប់ថ្ងៃនេះផងដែរបាទកម្មវិធីរបស់យើងបានឱកាសសាជាថ្មីដែលមានការអញ្ជើញចូលរួមពីវាគ្មិនបាទដែលគាត់អញ្ជើញមកពីក្រុមហ៊ុនបាទហុយយុនផលិតចាយចាយជាធម្មជាតិ PN ផ្ទាល់ដែលលោកជានាយកបច្ចេកទេសផ្ទាល់តែម្ដងដើម្បីធ្វើការចែករំលែកជូនពីបច្ចេកទេសកសិកម្មនៅក្នុងថ្ងៃនេះផងដែរអញ្ចឹងដឹងថាតើបច្ចេកទេសថ្ងៃនេះគឺជាអ្វីនោះបាទទៅជួបជាមួយនឹងលោកវិក្មិនទាំងអស់គ្នា បាទជំរាបសួរបានគ្រូបាទជំរាបសួរលោកប្រៃណាបាទចែកកិច្ចដំបងនេះលោកគ្រូមានជម្រាបអីស្វាគមន៍ហើយសុខទុក្ខអីយ៉ាងណាដែរបាទលោកគ្រូបាទអរគុណហើយជាដំបងមកខ្ញុំបាទសូមជម្រាបសួរមកទៅកាន់ប្រិមិត្តបាទទស្សនិកជនទាំងអស់បាទដែលតែងតែតាមដានជាមួយនឹងការផ្សាយផ្ទាល់បាទពីនីតិកសកម្មរបស់ស្ថានីយ៍ទូរទស្សន៍ PNTV អីវិលមកជួបជាមួយនឹងការចូលរួមផ្ទាល់មកជាមួយនឹងនីតិកសកម្មហើយសម្រាប់ខ្ញុំថ្ងៃនេះគឺសុខសប្បាយធម្មតាចំពោះលោកបរិយវិញតើសុខទុក្ខយ៉ាងណាដែរសម្រាប់ខ្ញុំបាទក៏សុខទុក្ខជាធម្មតាដូចគ្នាផងដែរបាទអរគុណច្រើនមែនទែនលោកគ្រូបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរបាទតើលោកគ្រូមានជាប្រធានបទអីដើម្បីធ្វើការចែករំលែកជូនទៅកាន់បងប្អូនបាទជាកសិករបស់យើងដែលលោកតែងតែតាមដានទស្សនានៃការផ្សាយផ្ទាល់កម្មវិធីនីត
ថ្ងៃមួយដែលវិសេសវិសាលថ្ងៃនេះគឺថ្ងៃបាទពុទ្ធថ្ងៃពុទ្ធហើយបាទអញ្ចឹងថ្ងៃពុទ្ធហើយសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តបាទទស្សនិកជនដែលលោកអ្នកជាបាទម្ចាស់ចម្ការក៏ដូចជាបាទពាក់ព័ន្ធទៅនឹងអ្នកធ្វើកសិកម្មតែម្ដងបាទហើយនៅក្នុងកំឡុងខែនេះគេហៅថាឈានចូលនឹងរដូវធ្លាក់ខ្យល់បាទបាទអញ្ចឹងធ្លាក់ខ្យល់បងប្អូនខ្លះលោកតែងប្រើពាក្យថាខែលងាខែត្រជាក់ឬខែកដឹកបាទអញ្ចឹងសម្រាប់នីបាទថ្ងៃនេះផងដែរគឺខ្ញុំបាទស្រង់ក៏ដូចជាពាក់ព័ន្ធទៅនឹងការលើកនៅបាទពាក់ព័ន្ធទៅនឹងបញ្ហារបស់ពុកម៉ែបងប្អូនដោយពាក់ព័ន្ធទៅនឹងស្វាយន្តីបាទអញ្ចឹងមួយយ៉ាងនេះខ្ញុំច្រើនលើកពីស្វាយន្តីបាទប៉ុន្តែខ្ញុំលើកពីចំណុចខ្លះខ្លះអំពីបញ្ហាក៏ដូចជាដំណោះស្រាយជូនទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងតើថ្ងៃនេះគឺជាដំណោះស្រាយក៏ដូចជាបញ្ហាមួយដែលកើតទៅលើស្វាយន្តីនៅក្នុងកំឡុងពេលដែលដ៏សំខាន់ដ៏មានសារៈប្រយោជន៍នៅក្នុងពេលនេះគឺឃើញថាមានពុកម៉ែបងប្អូនចំនួននៅតែមានការជួបជាមួយនឹងគេហៅថាបញ្ហាបាទអញ្ចឹងបញ្ហាបើសិនជាបងប្អូនខ្លះលោកថាកាលពីខែ6ខែ7ឬក៏ខែ8ចន្ទទីបើគាត់លូតលាស់ធម្មតាបាទបាទចេញត្រួយមកធម្មតាមានការបែកខ្នាយបែកធម្មតាប៉ុន្តែស្រាប់តែមកចូលដល់ដំណាក់កាលខែ10បាទចូលដល់ខែ10ពេញបរិបូរនៅក្នុងរដូវកាលមួយដែលជារដូវកាលគេថាសន្សំធម្មពលបាទប៉ុន្តែទន្ទឹមនឹងសន្សំធម្មពលនោះផងដែរក៏ជាឱកាសមួយដែលនៅក្នុងឆ្នាំនេះគឺយើងមានគេថាអត្តពលនៃភ្លៀងអញ្ចឹងកាលណានៅភ្លៀងធ្លាក់ច្រើនការបង្កដោយពពួកសត្វល្អិតមួយចំនួនក៏វាជាឱកាសដែរអញ្ចឹងវាធ្វើឲ្យបងប្អូននៅក្នុងខែ10បាទសម្រាប់ស្វាយចន្ទទីគឺបាត់បង់ត្រួយបាទអញ្ចឹងសម្រាប់ប្រធានបទថ្ងៃនេះគឺខ្ញុំនឹងលើកអំពីកត្តាដែលធ្វើឲ្យបាត់បង់ត្រួយនៅក្នុងដំណាក់កាលនេះបណ្ដាលមកពីអ្វីហើយយើងអាចគេហៅថាស្រង់ឬក៏អាចធ្វើការដោះស្រាយទាន់ពេលវេលាដល់វិធីណាដើម្បីជួយទៅដល់ត្រួយស្វាយចន្ទទីទាំងអស់ហ្នឹងឲ្យមានការលូតលាស់ឡើងមកវិញតាន់ពេលតាន់វេលាក៏ដូចជានៃឱកាសដ៏ខ្លីនេះក្នុងការចែកផ្កាផងដែរបាទអញ្ចឹងពាក់ព័ន្ធទៅនឹងបញ្ហានេះគឺវាសំខាន់ហើយក៏វាជា
ការរងចេះឥទ្ធិពលនៃការផ្ដោតផលឲ្យយើងបាទអញ្ចឹងពាក់ព័ន្ធទៅនឹងស្វាយចន្ទីមួយចំនួនដែលជួបនៅបញ្ហាទាំងអស់នេះគឺខ្ញុំឃើញថាមានអ្នកខ្លះមានត្រួយអ្នកខ្លះអត់ត្រួយបាទអ្នកខ្លះមានត្រួយហ្នឹងគឺខូចខាតបាទទៅវិញខូចទៅវិញតាមរយៈកត្តាសត្វល្អិតបើបំផ្លាញបាទតាមរយៈស្វាយចន្ទីមួយចំនួនខ្លះគឺអត់ចេញតែម្ដងបាទបាទដោយពាក់ព័ន្ធទៅនឹងកត្តាថែទាំរបស់ម្ចាស់ចម្ការទៅលើបាទអាយុកាលរបស់ស្វាយរបស់គាត់អញ្ចឹងទាំងអស់នេះគឺសិតសឹងតែជាបញ្ហាដែលជាប្រពរបស់យើងសួរថាតើបើក្នុងកំឡុងពេលនេះត្រួយរបស់វាអត់នៅល្អតើយើងគួរធ្វើវាមិនបាទជាសំណួរដែលចោតសួរទី1ទី2នៅពេលដែលហេតុអីបានជានៅពេលដែលខែ7ខែ8ចន្ទីលាស់ត្រួយធម្មតាបាទបាទអញ្ចឹងហើយហេតុអីបានជាមានលាស់ត្រួយខ្លះអត់មានការបំផ្លាញដោយសត្វល្អិតហើយលាស់ត្រួយខ្លះមានការបំផ្លាញដោយសត្វល្អិតនេះបាទអញ្ចឹងវាមានហេតុផល2ដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងអាចធ្វើការពិចារណាថាចន្ទីខ្ញុំស្ទើរតែអាចនិយាយបានថា 80% គឺលាស់ត្រួយទាំងអស់បាទហើយជា 20% ដែលអាចលាស់ត្រួយនឹងគឺពពុះដែលមានអាយុចាប់ពី10ឆ្នាំឬក៏12 13ឆ្នាំអីចឹងទៅគឺអាចលាស់ត្រួយឯងប៉ុន្តែពាក់ព័ន្ធទៅនឹងការលាស់ត្រួយមកហើយនេះរងការចេះឥទ្ធិពលត្រឡប់ទៅវិញគឺសត្វល្អិតបាទបាទពពុះដកូវសញ្ញេពពុះដកូវមូស្លឹកពពុះមូសតែតែម្ដងតែធ្វើឲ្យខូចខាតត្រួយរបស់គាត់តែធ្វើឲ្យបាត់បង់ត្រួយរបស់គាត់នឹងក្នុងបាទកំឡុងពេលដែលរៀបនឹងចេញផ្កាទៅទៀតអញ្ចឹងក្នុងកំឡុងពេលរៀបចេញផ្កាគឺបងម៉ែបងប្អូនខ្លះលោកអត់បានប្រយ័ត្នខូចទាំងអស់មកមួយចកាបាទអញ្ចឹងមានសំណួរសួរតើខ្ញុំអាចធ្វើការប្រឡោះត្រួយដោយវិធីណាអញ្ចឹងពាក់ព័ន្ធទៅនឹងពេលវេលានេះដែលខ្ញុំត្រូវឆ្លើយតបជូនទៅដល់បងម៉ែបងប្អូនជាបាទសាធារណៈដើម្បីឲ្យបងម៉ែបងប្អូនធ្វើការរុះរាន់ក្នុងការធ្វើយ៉ាងណាដើម្បីឲ្យវាទាន់សភាពការមកវិញបាទពីព្រោះអីយើងគឺថាខែ11มันอยู่ประมาณนี้มันอยู่ទេបាទឈានដល់ចូលដល់ខែ12វាវត្តទៅជាខែមួយដែលគេចាប់ដើមដើមរដូវទៅវិញណាដើមរដូវប្រាំងបាទអញ្ចឹងយើងអាចនឹងមានផលគេហៅថាអវិជ្ជមានច្រើនបាទទៅលើការកោបការទៅលើការរិះសាផ្កាតោមការទាំងអស់ហ្នឹងអញ្ចឹងអ្វីដែលយើងមិនអាចមានលទ្ធភាពណាមួយក្នុងការរុះរាន់ក្នុងការផលិតត្រួយខ្ញុំជឿថាពុកម៉ែបងប្អូនជាប្រវត្តិប្រកាសជាបាទត្រូវខាតផលក្នុងឆ្នាំបាទអញ្ចឹងខ្ញុំតែងតែជំរាបជូនថាធ្វើយ៉ាងណាក៏ដោយបាទទាំងការមិនបានដាក់ជីទាំងការដែលបានដាក់ជីត្រូវតែមើលការការពារជាមួយនឹងសត្វល្អិតបាទដើម្បីធានាបានទៅលើការដំណើរការនៃការផលិតផ្កាផលិតត្រួយរបស់វានឹងឲ្យចេញជាផ្កាផ្លែបានហ្នឹងគឺដូចគេដូចឯងដែរបាទប៉ុន្តែហេតុអីបានជាលោកបរិយឃើញថានៅពេលដែលស្វាយចន្ទីមួយចំនួនគាត់បានដាក់ជីដែរបាទហើយមួយចំនួនខ្លះគាត់អាចបានដាក់ជីទេប៉ុន្តែអាចនឹងខ្ញុំសន្និដ្ឋានថាវាលាស់ត្រួយតែទាំងអស់បាទមែនទេលោកបរិយលាស់ដូចគ្នាទេបាទលាស់ដូចគ្នាទាំងអស់ប៉ុន្តែឃើញថាហេតុអីបានជាការលាស់ត្រួយទៅវិញទាំងអស់ហ្នឹងធ្វើឲ្យមានការរងឥទ្ធិពលនៃការបំផ្លាញនៅក្នុងខែ10នេះបាទពេលដែលភ្លៀងខ្លាំងណាខែ10ហ្នឹងចាប់ផ្ដើមមានការបំផ្លាញដោយក្រុមពពុះសត្វល្អិតទាំង3ក្រុមដែលខ្ញុំជំរាបជូនទី1ទៅកៅមូស្លឹកទី2ទៅកៅសញ្ញេទី3មូសតែហ្នឹងឯងបាទអញ្ចឹងបំផ្លាញត្រឡប់ទៅវិញដោយយើងអត់បានពិនិត្យចការឬក៏តាមដានមើលវាទេប៉ុន្តែមានចការបងប្អូនមួយចំនួនជាប់គ្នាដែរខ្លះក៏អត់មានការបំផ្លាញទី1វាអាចទៅជាភាពរឹងមាំរបស់វាបាទទី2វាអាចទៅជាបាទដំណាក់កាលនៃពេលវេលានៃការលាស់ត្រួយក្នុងដំណាក់កាលនៃមូសតែចុះបំផ្លាញត្រួយវាឡើងវិវត្តទៅជាត្រួយប្រកាពេញវ័យវ័យជំទង់ក៏ត្រួយដែលចាស់ល្មមចឹងក៏ផ្លាយអត់កើតទេអញ្ចឹងពាក់ព័ន្ធទៅនឹងចំណុចទាំងអស់នេះគឺវាជាការឆ្លើយតបមួយដែរទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលឃើញសភាពបាទនៅក្នុងការបង្ហាញនៃរូបភាពហ្នឹងគឺមានន័យថាមូសតែបំផ្លាញមូសតែបាទហើយបំផ្លាញក្នុងខែណាមិនអីប៉ុន្តែបំផ្លាញក្នុងខែ10នេះខ្ញុំគិតថាប៉ះប៉ះពាល់ខ្លាំងបើសិនជាពុកម៉ែបងប្អូនឬក៏ម្ចាស់ចម្ការមិនរូតរះក្នុងការធ្វើឲ្យបាទការលាស់ត្រួយនឹងលឿនតានពេលវេលាក្នុងរយៈពេល1ខែឬក៏30 45ថ្ងៃនឹងទេខ្ញុំគិតថាប្រហែលជាអាចនឹងខាតមួយឆ្នាំមកខាតមួយឆ្នាំពីព្រោះអីនៅក្នុងសភាពនេះគឺជាទូទៅបើសិនជាយើងបដោយចោលអាចអត់ទី1ទី2បើសិនជាយើងរុះរាន់ក្នុងការ
បញ្ចេញត្រួយផលិតត្រួយឲ្យតាន់ពេលវេលាគឺជារឿងមួយដែលអាចនឹងទទួលបានផលបាក់ក្នុងកម្រិតណាមួយនៅពេលដែលពុកម៉ាក់បងយល់ដឹងពីបច្ចេកទេសក្នុងការធ្វើរបស់វាបាទអញ្ចឹងពាក់ព័ន្ធទៅនឹងការបាត់បង់ត្រួយហើយនឹងការខូចត្រួយនៅក្នុងដំណាក់កាលនេះគឺជាបញ្ហាដ៏មានហានិភ័យខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនម្ចាស់ចំការទាំងឡាយណាដែលជួបនៅបញ្ហាទាំងអស់នេះគឺខ្ញុំអាចនិយាយបានថាមិនមែនទូទៅទេបាទមិនមែនទូទៅទេគឺមានតាមប្រភេទនៃចំការរបស់ពុកម៉ែបងប្អូនមួយចំនួនដែលមានការធ្វេសប្រហែសតែកណ្ដាលមានការធ្វេសប្រហែសធ្វើឲ្យមានពពុះមូសតែនេះវាឆ្លៀតឱកាសបំផ្លាញក្នុងពេលដែលចាប់ផ្ដើមកកផ្កាកកគុំផ្កាហ្នឹងទៅបាទបាទអញ្ចឹងសម្រាប់ជាការចែកជូននៅក្នុងបញ្ហានេះពេលនេះគឺពាក់ព័ន្ធទៅនឹងចំណុច2ដែលខ្ញុំចង់ផ្ដោតសំខាន់ទីមួយគឺការតាមដានសត្វល្អិតបាទទី2គឺការផ្ដល់នៃសារធាតុចិញ្ចឹមឲ្យមានភាពរឹងមាំអានេះគឺឈ្នះឲ្យសត្វល្អិតអញ្ចឹងបើយើងតាមដានកម្ចាត់បានទី1ទី2បើយើងមានភាពរឹងមាំនៃការបំពេញសារធាតុចិញ្ចឹមចូលទៅក៏វាជាភាពមួយដែលធ្វើឲ្យគេហៅថាប្រព័ន្ធភាពសាមប្រព័ន្ធការពារនៃសរីរៈនៃត្រួយនៃស្លឹកនៃដងដើមរបស់វាគឺអត់មានការបំផ្លាញទេអញ្ចឹងកណ្ដាលមានការបំផ្លាញវាធ្វើឲ្យបាទសត្វល្អិតមួយចំនួនក៏មិនចូលចិត្តប្រមាណដែរអញ្ចឹងមានន័យថាការចេញពីទី1បច្ចេកទេសការផ្ដល់ជីឲ្យបានត្រឹមត្រូវទី2បច្ចេកទេសតាមដានទៅលើពពុះសត្វល្អិតឲ្យបានគេហៅថាជាប់លាប់ក្នុងដំណាក់កាលចាប់តាំងពីខែ9ខែ10នេះបាទអញ្ចឹងបើយើងចោលខែ9ខែ10នេះបើសិនជាខូចបើប៉ុណ្ណឹងនៅក្នុងខែ7ខែ6អីខ្ញុំគិតថាវាអត់ជាបញ្ហាអត់បញ្ហាទេព្រោះអូតូបន្តិចនៅក្នុងដំណាក់កាលហ្នឹងវាត្រូវទៅលាស់ធួយឡើងមកវិញបាទបាទត្រូវទៅលាស់ធួយឡើងវិញអញ្ចឹងពាក់ព័ន្ធទៅនឹងទាំងអស់នេះគឺជាបញ្ហាដែលបងប្អូនត្រូវគិតថាដើម្បីធានាបានទៅលើការជៀសផុតទៅលើបញ្ហាទាំងអស់ហ្នឹងទី1គឺការចេញពីបុគ្គលជាម្ចាស់តែបន្ទាប់បាទទី2គឺពាក់ព័ន្ធទៅនឹងធ្វើយ៉ាងណាដើម្បីឲ្យមានភាពរឹងមាំនៃខ្លួនចន្ទីដោយផ្ទាល់នឹងសិនបាទបន្ទាប់ពីយើងអត់មានពេលគ្រប់គ្រាន់24ម៉ោងជាមួយនឹងចំការប៉ុន្តែយើងត្រូវមានការតាមដានឬមានដាក់គេហៅថាភ្នាក់ងារដាក់គេហៅនារីម្នាក់ដែលអាចជួយមើលក្នុងខែ9ខែ9ខែ10បាទរហូតដល់ចូលខែ11បាទអញ្ចឹងពាក់ព័ន្ធទៅនឹងចំណុចនេះខ្ញុំឃើញថាកើតច្រើននៅខាងទឹកដីកំពង់ធំក៏កើតខាងកំពង់ធំកាចេះបាទហើយស្ទឹងត្រែងរតនគិរីក៏ដូចជាព្រះវិហារនោះក៏មានការកើតដែរប៉ុន្តែវាមិនកើតទូទៅទៅលើចំការរបស់បងប្អូនទេបាទបាទមិនកើតទូទៅរបស់ទៅលើចំការរបស់បងប្អូនទេអញ្ចឹងសម្រាប់ជីកតិក៏ដូចជាការពិចារណាត្រឡប់ទៅដល់ពុកម៉ែបងប្អូនវិញនៅដំណោះស្រាយដើម្បីជាការចែកជូនវិញនៅក្នុងកំឡុងពេលនេះគឺធ្វើយ៉ាងណាក៏ដោយគឺត្រូវរស់រានបាទរស់រានធ្វើមានន័យថាប្រសិនបានប្រសិនជាពុកម៉ែបងប្អូនបានផ្ដល់ជីវាជារឿងមួយដែលមានភាពរឹងមាំទៅហើយប៉ុន្តែខ្ញុំសួរថាប្រសិនជាបាត់បង់ទួយនៅក្នុងពេលនេះតើយើងគួរធ្វើវាមិនចម្លើយដល់សាមញ្ញគេថាត្រូវបាញ់ប្រឡោះទួយបាទបាទអញ្ចឹងការបាញ់ប្រឡោះទួយបងប្អូនក៏ត្រូវយល់ដែរពីគេហៅថាសារធាតុដើម្បីជួយប្រឡោះទួយមកវិញសារធាតុទៅបំពេញភាពរឹងមាំមកវិញអញ្ចឹងនៅក្នុងសភាពនៃស្វាយចន្ទីដែលមានអាការៈក៏ដូចជាបាទរូបរាងបែបដូចយើងបានបង្ហាញនេះគឺពុកម៉ែបងប្អូនបាទនៅក្នុងខែ11នេះបាទដើមខែនេះគឺត្រូវរស់រាន់បាទមិនຕົកពេលវេលានឹងឲ្យគេហៅយឺតយ៉ាវតទៅទៀតទេអញ្ចឹងបើយឺតទៀតខ្ញុំគិតថាអត់បានផលទេបាទចន្ទីប្រភេទហ្នឹងគឺអត់បានទេអញ្ចឹងត្រូវប្រើប្រាស់ជាមួយនឹងកម្រិតនៃសារធាតុចិញ្ចឹមដែលមានសារធាតុអាសូតបាទអស់មុខគេហៅថាសារធាតុអាសូតដឹកនាំមុខណាដឹកនាំដើម្បីក្នុងការបន្លោះត្រួយហើយសម្រាប់ក្នុងខែនេះគឺអត់ចាំបាច់ត្រូវការជំរុះស្លឹកនេះទេបញ្ជាក់ជូនដល់ពុកម៉ែបងប្អូនថាយើងអត់ធ្វើការជំរុះស្លឹកអត់ធ្វើការបន្ទុំស្លឹកដើម្បីឲ្យស្លឹកនឹងឡើងលាស់ត្រួយថ្មីទេពីព្រោះអីខែនេះគឺអត់ចាំបាច់ទេហើយណាមួយចន្ទីប្រភេទដូចក្នុងរូបដែលយើងបានបង្ហាញហ្នឹងគឺជាប្រភេទចន្ទីមួយដែលមានវ័យបើគេហៅថាវ័យនៅតូចតាម6 7ឆ្នាំគឺនៅតូចបាទអញ្ចឹងសម្រាប់ប្រភេទនេះគឺយើងគ្រាន់តែប្រើប្រាស់ជាមួយនឹងសារធាតុដែលមានអាសូតបាទអត់នឹងខ្ពស់ដូចជាប្រភេទ33 11 11បាទ35 5បាទដូចជា30 10 10ជាដើមនោះគឺដោយធ្វើការបាញ់បៃនៅក្នុងពេលនេះជាមួយនឹងសារធាតុទៅជួយរំញោចបាទទៅជួយជំរុញបន្ថែមទៅលើពពុះមីក្រូសារធាតុដូចជាប្រភេទជីពពុះសរាយសមុទ្រដែលជាពពុះជីបំពន់ PN ទឹក
đôi chi bộ phụ xà thịt bộ phụ chế biến acid chế sinh sinh đại miên xà thịt ngon nưng dưới ai thưa cả bánh nung bền nè bà còn tay về chè chua từ đó phong mai bằng phong tha sầm rạp sạt ất nơi không động nặng ca tim mui đại dương bánh nung tụp bổ chỉ dù bò bọc nhóm sầm rạp phong mai bằng phong đại trời cực cuồng pi ca chấm nái cứ mình 300 đại châu thì chạm bánh lược tim pi chạm bánh châu tim mui nước tham cùng chặt sạt ất bộ phụ tập cỡ bộ phụ một tài nước châu thì bà chúng chỉ ca bánh lược tim mui nông sụp hiệp này sập chân ti đại miên cá rạ bài nâng cứ dương bánh ở chùm nánh dương prao ở chùm nánh cứ tìm mũi cứ xa thiết ở dột chỉ cố tìm phí cứ xa là thiết đại chui đất nóm đại chui từ đó bà giờ đấy rạng bó rụng thiết ở miền phía cả hai ta khăn không cao bảo lọt thôi chân mà với nó cứ bộ phụ xa thiết chạy đại miền phụ micro xa thiết tầm bóng pinh giờ đấy rạng bộ việc bà chẳng bẹ bọn tầng nâng chùm nói tầng ông này hơi đại là chiếc bộ phụ dương đại miền xùm nô xô ta đại khá ai lì thân nam bộ phong đại khá ai lì chì mùi bộ chi rùm nhôi phong đại khá là ai lì bộ phụ em xinh xinh phong chẳng xâm rạp sập hiếp bài bình chi dù bò bọc nhóm miền này tha bộ chi bộ rốt ở trong bài tình bà ba nhà năng tâm ở chương 200 chương gối dương phở chì mùi nông thân nam cùng chát sát là ất bà xa là thiết bộ lọt trui tờ đáy ai bàn giá khói nó có pi đoàn đấy bà xa thiết bóng pinh bằng thái bộ phụ micro xa thiết bộ chi bóng phón ở bàn không nạ cá nó ở bàn pì đòn được kia đấy ta dựng bánh bị trâu này cả đôi chim bẹp quan thân đang chùm ngư mà chùm nuốt và sân ba cana ca bị nứt từ lơ chùm ca tha vì ai đang miên hai để phay từ lơ chùm ngư của dương ảnh bông chùm mình làm chùm ngư trâu tận chăng là không đồng nạ ca pì đòn thì hai đại dương ảnh miên lực tập hiệp trong ca bẩn loa tự ruồi chẳng khai năng trao về liền mặc hai bà chăng về liền mặc hai nấy cứ và sân chỉ bông mai bông ôn lục phớ nhưng cứ tha tôi để bắt bong khôi nít và hai chiếc tung 300 phía rồi ai miên bày mà phay phía rồi để ọt khôi để xa mù tay vì vụ ấy cao bằng phai bằng mù tay vì mình bằng phai từng sống này bà vì mình là tôi khốn và bỏ thối chắc hả nó bà vì mình là thối cháy vì mình là tôi bình vầy chẳng chứ tôi tới vì chỉ tới vì ai bằng phai lừa bộ tôi cháy rất là ai bình vầy khả còn ta tôi khốn chắc chắn ai ọt bằng phai chẳng cứ chi lật tập hiệp mũi để riêng ai phải tranh bộ tôi khốn mau phóng và cắt ạt tôi để bắt bong nó mập hơn. Bả, ní chi ca bản thai rồi chi ca làm lớp chun từ đầu bông mai bông ốm hay rôm tang ca bắt bong tôi ní phòng đấy cứ chi ba nhà ha phải chôm bả nơi không ai cả xã có kỳ bàn lực lang đó đại tha pro sân bà ca na chân tí trơ ban bông plan đòi bộ phụ sản ất một tái nơi không đồng nạc ca lời khai đọc mùi ní cứ trời ban chế ở tập phố tập đó tình phò tôi đã tình phò và chia sầm khăn và phải phố than chế hồ thò mặt đá và dân chỉ phần lật sạc bán và phần lật cạp bán được kia về chế đường trời của ấy chân tay từ ngõ năm bay phần lật cạp bán với thời tôn tâm minh đầu trui đầu trui và chân bà ớt miên bà đầu trui thế về mình ai thì đi ban từ lơ ca co ca ca xong tham phố ca trên ca màu bà này và chân còn là bắt bong thủy nè thưa ai bắt bong tình hợp hò bắt bong cả bắt bong phai nâng hơi bà thì phố ra chẳng tí mà mẹ đôi chị ở tầng nam xây thì thế ở tầng nam xây khá ai chỉ mình khai cả còn tái xe mẹp nhưng mà tí hó được chụp cực tuột đàm cực tuột bà tạm khai cái miền cả còn tái đòi lái dương khuyên tha ở đôi chị xoa chẳng tí to to tổng miền bắt đầu trối tự bằng ca trên màu vì bà dân dạy tới tôi bây chỉ miền khai nhàng nai cả đời bà còn tái co vị trí chấm này để cá sạp cho này cá đặc nom này sa thiên chấm bà đôi khi nhầm gì ta drain fly tam mệt mà đấy bà tam mệt hay cái tua đấy fly tam mệt mà đấy bà hay đôi chi ở bình đan ấy sai fly trên đấy fly tam mệt còn tái nhầm xua tha phần sân chi fly tam mà dễ mệt bà trui bà mình miền cá đá rêu cô mình miền cá phần là trui là anh chơi đấy chắc à mẹ tình ổn nâng ạ, fly tình ổn nâng ta mới nâng có mình miễn phiếp thông thoát màn này bà thì hàng dây ta fly scope nâng có ta fly scope, fly deep, fly sweat ấy nâng cứ có chi bà nhà này chẳng ca loa trúi nâng ca miễn slug cứ chi cần ta xâm khăn xâm rạp ca đực nóm thưa ai bà cái hà tha xa là thiết trình châm bà tiền lai nâng lại chia đồng ra ca bó đồng của chiếc lại miễn phiếp trăm bạch tình ổn nâng cứ viết đực nóm bà đòi phương bà ai tờ lơ cái hà tha thiết ở ca này bà vì vụ ấy bê khá miên cái hà tham miên xà thiên châm nơi khẳng nông đầy hói còn tay thiệt là các vị ọt miên cao phát đo nơi cả bài phần lứ có vị trí phần này mới đất nội mạng này bà nó cứ chỉ lại cái nạ xung khăn
hay à vậy đây khi ông trong một thời một cái về nâng phong đấy cứ và ba nhà hà xoa dân tí nữa cứ dự khơi hai tháng ở bẹp con là nâng phong mai bóng của mình chúng luôn là lục miền cả dù đang tràn chân bóng ca hình ca sắc xa xa chiếu bóng ca hình ca dù đang ông pi lẹ cả nạn này cả pra pra xong thì cả sĩ cam nâng ôi rất tài miền của sắc tiếp hiếp và rất tài miền cái hà tha bay về lia cho bác lo ta đo cả phát đo áo ấy đôi chi bậc hết trí tam giải slug đôi chi bậc hết nam và tam giải slug được nghĩa hai cái đôi chi bẹp pon ta đang bậc hết trí tam giải cô này vì pro ấy đầm nam khác co vì từ vùng ai từ lơ tam giải cô được nông khai này và đôi chi đầm nam từ lên đôi chi bậc hết svai cài được miết ấy co từ cả prà đại vì pro ấy bọc mai bọc ôm mà dùng luôn đôi chi svai cài nước cài đặt phơi tam đồng đầu chắc phải lên tạm đỡ cái ai nói chi mà xa tiền còn ta sẽ gặp spa chân ti rồi bọc mai bóng ổn dùng cơ tha và sân chỉ ai mà prapra tới bán có bị chữ đứng ngoài đài lo đấy vì vậy tôi bây chi bây vừa lia đó mình bình linh cả đó ấy phần tay và sân chỉ dùng bàn prapra vì chi chỉ dùng ở bàn prapra nên mình chỉ ca giờ chân tập đạo bóng phốt sầm rạp sọc cực tiếp này đồng nám hay cái đôi chi bẹp con là nâng cả phần lật từ lời spa chân ti cứ dùng cơ tha cướp giang và sân chỉ phục mai một bàn sắc xa xoay anh chỗ lòng pi bờ pê về lý này cả thớ cái đôi chi phép bọn đang cả pra pra chi nằm thả nám hay là cầm rất này cả lia bảo vệ bàn trầm trớ nhưng chưa thả cái tù bàn phòl thì có phần xa hay tận tâm đào thằng anh đi phòng đáy cứ miền bóng ôn và hai chị Sam từ sai từ phía rồi đấy đại lộc bàn trên ca trên thùi màu nắng ở trên ca màu nắng miền đập miền đây màu nắng cứ và chờ đợi hay có miền bom ôn và hai chị tung một hai phía rồi từ lọc từ vinh bật bóng trui được chìm lực là nữa đại chỉ sử dụng su tha pro sân ba chân ti bậc chung bị ở miền trui rước còn là khác có score một tài bọn khác score một tài thì score một tài thì chắc ngờ trong trong một trẻ chúng ta bờ sân chia dương ắt có một tái vía chơi riêng chấm lại này vừa dương nam xoay dân tì chân quạt vô tha vía khloi trui chân ca khloi trui stơ tại ca sập phẩm buồn phía rồi cứ khloi để sang một tái nâng tay mà đòn bà chân cả na khloi để sang một tái nông cùng lông pe này cứ phục hàm phổ từ bên đất bị chai từ lơ ca prapra chỉ mùi nâng xa thì là dấu được chương màn trong việc chun tạm địa sập và chia sầm khán tìm mùi tìm pi và sân gì ai cọp từ bá nhưng ai chui cọp thì khổm chứ còn cọp từ bà hãy chỉ rửa mùi này bộ mà bôn từ sân chỗ bà anh chắc sầm rạp nên tì đọc lấy hay nhầm làm lệ chui được phần nắng ngày sầm phần tập bộ mà bông bôn được ngó để lâu miền chân tì khôi bà trúi khỏi trúi nó cứ rùa ròn bà rùa ròn láng hay bẹp bòn là đang rò cà vì cua dịp bò có đôi chỉ bẹp bòn là đang cà chay lệ chim xíng cứ và sân chỉ phục mang bộ ông khác lâu tháng đạp một sợi chỉ bàn toàn bộ mán ai tiện toàn tam lệch đồng bày lùm bạt chùn bà ấy ca bên thì trai từ lơ lẹ cả nạn này rụt cái chuyện này mùi đầm mũi từ ca đăng pi phục mang bộ này chúng ca chỉ ca bao quát miền từ một mũi này ca khỏi sạc nước vì chờ vẫn hài dụng vì chờ thời tiết có vì chỉ được mũi để dương thử hờ xa thì từng loại nát đây bị chui đầm nhồi chui cật tôn đầm bày ảo vì chạp miền ca luộc tôi làm một vịnh bà là kêu nhóm chạp ở ròm trong đây lực lượng lực làm những người tận tâm chụp mùi nồng vây chăn tì và bây giờ tiếp tới cầm lăng để cả lột lọt truôi đã ai phải chơi truôi từ đó cả chia từ đó cả một phần ban từ một phần trả nắng từ năm chăn tì đã mặt đau được kia để mình là dụ ca khó khăn ý nữa và những cái tham gia dụ ca chặt chiêng những dụ ca là chơi chiêng ta lực lượng cái tham pop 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 đã chia từ đó cả phải chơi truôi ở những vui na khả đã thay trả nắng chiêng bà bẹp pon từ nâng ca miên lật tập hiệp nâng ca loa truôi chia ra ơn chiêng ai nâng tịch chiêng ai táo vây chân ti nâng nông ai dụ ca chia loa phẩm mán chân ti ai dụ cha là dụ tịch rồi cô ai vậy tha chân ti vây cha rồi cô chân ti không may chân ti nâng tội bà anh chẳng bẹp pon từ nâng phần này cứ bị từ bắt đầu từ lơ phê sinh tháng đấy và chỉ câu thì muối ประเภทใดได้มีสำนามการสำนามกรุ๊ปกร้อนการได้ระบายขาดจ้ะนะได้ระบายขาดตีปีคือประเดาแต่เลือประเภทในอายุการในประเภทวัยบอจันตีได้จังแปะป้อนแต่หนึ่งวัยได้เมียนเพียบการทำลุบบ้านของการหล่อตรุ้ยของการผลัดตรุ้ยทำไมนึกชื่อตัวเต้คือจับปีผมใบชะน้ำล้างเตยผมใบชะน้ำล้างจับปีผมใบผมบุญชะน้ำดอกชะน้ำนึกคือเมียนเพียบการทำยืดยาวจังอาจผมใบเวียงเลื่อนติดเป็นใต้ผมบุญเวียงยืด
10 វាអាចកាន់តែយឺតអញ្ចឹងពាក់ព័ន្ធទៅនឹងអាយុចាប់ពី8ឆ្នាំឡើងទៅនេះគឺជាទូទៅគឺពាក់ព័ន្ធទៅនឹងទី1ប្រសិនបើយើងអត់បានកាហាគំពៀថែទាំពីតូចបាទពីដើមមកដើណាមកទេវាអាចនឹងយឺតយ៉ាវតាមពេលវេលាដូចខ្ញុំនិយាយថាចន្ទីដូនតាឬក៏ចន្ទីដែលយើងបោះបង់ទុកចោល8ឆ្នាំអាចជាទូទៅគឺចេញការក្នុងខែ1ខែ2ហ៎បាទបាទខែ1ខែ2ណោះអញ្ចឹងមានន័យថាការលាស់ត្រួយវាអាចលាស់ក្នុងខែ12បាទបាទអញ្ចឹងវាអាចលាស់បាទវាអាចលាស់មកវាចេញតែម្ដងបាទតែអានេះគឺមានន័យថាវាអត់មានការលាស់មកឆាត់ហើយមកឆាត់ទៀតមកឆាត់ហើយមកឆាត់ទៀតទេគឺលាស់ហើយចេញតែម្ដងហើយពាក់ព័ន្ធទៅនឹងចំណុចទី2នោះគឺចន្ទីដែលមានភាពលូតលាស់លឿនហើយលាស់ហើយលាស់ទៀតលាស់ហើយលាស់ទៀតដាក់ជីក៏លាស់មិនដាក់ជីក៏លាស់ហ្នឹងជាទូទៅវាក្រោម8ឆ្នាំចុះមកក្រោមបាទអញ្ចឹងវាមាន2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ6ឆ្នាំហ្នឹងមិនដាក់ជីក៏លាស់ដែរបាទឲ្យតែជាប្រភេទដីដែលមានសំណើមគ្រប់គ្រាន់គេហៅថាប្រភេទដីល្បាយខ្សាច់ហ្នឹងគឺមានភាពលឿនណាស់ក្នុងការលាស់ត្រួយប៉ុន្តែដើម្បីធានាបានទៅលើការលាស់ត្រួយបើយើងគ្រាន់តែយកការលាស់ត្រួយដែលមិនពឹងផ្អែកទៅលើការផលិតផលរបស់វាក៏វាជាបញ្ហាដែរអញ្ចឹងបានយើងចែកចេញជា2ថាការលាស់ត្រួយត្រូវបានធានាបានថាត្រួយនឹងមានកម្លាំងបាទគ្រប់គ្រាន់ឬក៏យើងនិយាយថាត្រួយនឹងត្រូវមានធាតុចិញ្ចឹមបាទមានការទទួលបាននៅការបាញ់ធាតុចិញ្ចឹមតាមរយៈស្លឹកតាមរយៈគល់បាទបានយ៉ាងហោចណាស់ក៏ជាមជ្ឈមយើងនិយាយថាធម្មជាតិវាត្រូវតែមានអូតូម៉ាទិកប៉ុន្តែបើយើងបានបំពេញលឹះវាធម្មជាតិនឹងទៀតក៏វាបាន60ទៅ 70% ដែរបាទអញ្ចឹងអានេះហើយដែលភាពឈ្នះក៏ដូចជាភាពរឹងមាំទៅលើស្វាយចន្ទីរបស់ពុកម៉ែបងប្អូនមួយចំនួនតែលោកបានផ្ដាល់ជីមិនមានការបំផ្លាញដោយសត្វល្អិតទេបាទទាំងស្រុងទេប៉ុន្តែសម្រាប់ចន្ទីដែលលាស់ត្រួយនឹងគេដែរបាទតែនៅភាសាមួយដែលប្រជាពលរដ្ឋរបស់យើងនៅលោកលើកឡើងតតគ្នាថារបស់ខ្ញុំនេះចការជាប់គាត់នេះអត់ដាក់ជីបងក៏លាស់ត្រួយដែរប៉ុន្តែត្រូវប្រយ័ត្នថានៅក្នុងពេលដែលលាស់ត្រួយនឹងអាចទៅលាស់ក្នុងខែ9បាទប៉ុន្តែនៅក្នុងខែ10ឬក៏ពាក់កណ្ដាលខែ10អាចនឹងមានការទុនខ្សោយទៅលើពពួកសត្វល្អិតបាទពីព្រោះអីនៅខ្ញុំជឿថានៅក្នុងពេលនឹងហើយដែលជាឱកាសដល់ខ្លាំងបំផុតសម្រាប់មូសតែនៅពេលដែលសត្វល្អិតចាប់ដើមចុះបំផ្លាញខ្លាំងភាពទុនខ្សោយមួយណាដែលខ្សោយជាងគឺមួយនឹងហើយដែលងាយក្នុងការរងអតិពលខ្លាំងអញ្ចឹងពាក់ព័ន្ធទៅនឹងសំណួររបស់លោកបុរីថាតើស្វាយចន្ទីប្រភេទណាអាយុតិចឬក៏អាយុច្រើនដែលមានការលាស់ត្រួយលឿនឬក៏ការលាស់ត្រួយឆាប់អញ្ចឹងចំណុចនេះខ្ញុំអាចសន្និដ្ឋានជាសរុបរួមថាវាត្រូវពឹងផ្អែកទៅលើកត្តាថែទាំជាស្នូលបាទបច្ចេកទេសថែទាំទី2ពាក់ព័ន្ធទៅនឹងប្រភេទនៃសន្តាននៃដីទី3គឺពាក់ព័ន្ធនឹងអាយុរបស់ស្បាយអាយុតែម្ដងបាទអញ្ចឹងបើសិនជាចំណុចទាំង3នេះបើយើងអត់មានបច្ចេកទេសទេទោះបីស្វាអាយុច្រើនយ៉ាងណាក៏ដោយយើងអត់ធ្វើវាទេវានៅតែលាស់យឺតចឹងតែបើយើងធ្វើនៅតែវាលឿនមកតាមតម្រូវការរបស់យើងពាក់ព័ន្ធទៅនឹងទាំងអស់ហ្នឹងបាទហើយពុកម៉ែបងប្អូនត្រូវចាំថាចន្ទីកាន់តែធំកាន់តែផ្ដល់ផលឲ្យច្រើនកាន់តែមានភាពធន់ច្រើនបាទដោយសារតែការសម្របខ្លួននៅលើដីដែលយើងបានដាំដុះនោះវាមានអាយុកាលច្រើនបាទហើយទន្ទឹមនឹងនោះផងទៀតប្រសិនបើយើងបានជ្រើសរើសពូជតកាហាដ៏មានភាពធន់ទ្រាំនោះទៅទៀតវារឹតតែល្អទៅទៀតបាទអញ្ចឹងដូចរាល់ថ្ងៃគឺយើងឃើញថាបងប្អូនមួយចំនួនគឺវាច្រើនលោកដាំពពុះអីគេ M23M23ហើយអ្នកខ្លះក៏មាន509បាទ509ហើយអ្នកខ្លះក៏ M55 បាទ M55 ហ្នឹងពុកម៉ែបងប្អូនមួយចំនួនលោកស្គាល់ថាពូជដងណាយដងណាយណាមានប្រភពមកពីប្រទេសវៀតណាមហ្នឹងហើយក៏ជាពូជមួយដែលបងប្អូនប្រជាពលរដ្ឋរបស់យើងតាមការអោយយោបល់តាមការលើកឡើងមានន័យថាប្រភេទពូជដងណាយនេះគឺមានភាពធន់ទ្រាំនឹងពពួកសត្វល្អិតណាស់បាទភាគច្រើនខ្ញុំអាចសន្និដ្ឋានថាមូសតែអត់មានកាស៊ីទេអត់មានទេស្ទើរតែនិយាយថា 1% ក៏គ្មានស៊ីដែរបាទប៉ុន្តែអ្វីដែលមិនបំផ្លាញខ្លាំងដូចនៅក្នុងក្រុមនេះគឺ M23 ហ្នឹងបាទអញ្ចឹងពាក់ព័ន្ធទៅនឹងការដែលយើងអាចលើកឡើងឬក៏អាចធ្វើការថែទាំឬក៏អាចឆ្លើយតបទៅដល់បងប្អូនបងប្អូនថាប្រភេទស្វាយចន្ទីអាយុប្រហែលអាចលាស់ត្រួយគឺវាពឹងផ្អែកទៅលើពពួកហ្នឹងដែរអញ្ចឹងពូជជារឿងដែលសំខាន់បច្ចេកទេសការប្រើប្រាស់ហើយនឹងពាក់ព័ន្ធនឹងអាយុកាលវាជារឿងដែលយើងត្រូវ
កັບផ្សារភ្ជាប់គ្នាបាទបាទបាទអរគុណលោកគ្រូបាទកសាតទៅពេលវេលាខ្លីតាមពិតទៅសំណួរនេះគឺខ្ញុំនឹងធ្វើការប្រៀបធៀបណាបើសិនជាមានការបំផ្លាញត្រួយហើយខ្ញុំធ្លាប់តែគិតថាតំណាំស្វាយចន្ទទីរបស់យើងពេលដែលអាយុច្រើនទៅខ្ញុំគិតថាអាចជាមានលទ្ធភាពក្នុងការបញ្ចេញត្រួយច្រើនមកវិញតែពិតទៅវាបែរទៅជាមានការកាត់ពេលវេលាទៅវិញបាទហើយចេញនៅខែ10តែចេញនៅខែ12ឬក៏ខែ11វិញបាទនេះគឺជាលក្ខណៈខុសគ្នាចំពោះការគិតរបស់ខ្ញុំហើយបើសិនជាបងប្អូនអ្នកដែលគាត់ដាំដុះដំណាំចន្ទទីតោះគាត់ដឹងថាតើដំណាំដែលមានដំណាំចន្ទទីដែលមានអាយុវែងណាអាយុខ្លីហ្នឹងមួយណាដែលឆាប់ផ្ដល់នឹងការបញ្ចេញត្រួយលឿនជាងហ្នឹងបាទវាតាមពិតវាចេះទេលោកបរិយាបើតាមអ្វីដែលយើងយល់ថាមនុស្សធំមនុស្សមានកម្លាំងច្រើនបាទប៉ុន្តែខ្ញុំគិតចឹងបាទនៅក្នុងវ័យមនុស្សធំមានកម្លាំងទៅចែកចេញជាអាយុវាដែរបាទជួនកាលមនុស្សធំដូចនិយាយពីមនុស្សយើងជួនកាល18ឬក៏20ឬក៏30ឆ្នាំអាហ្នឹងហើយដែលជាកម្លាំងដែលយើងមានច្រើនក្នុងការធ្វើកិច្ចការទាំងអស់ហ្នឹងបាទប៉ុន្តែសម្រាប់ស្វាយចន្ទទីមានន័យថាបើនិយាយអំពីចាប់ពី10ឆ្នាំឡើងទៅគឺវ័យដូចជរាវ័យចាប់ដើមវ័យ45 40ហើយអញ្ចឹងមានន័យថាកោសិកាក៏ដូចជាការមានលទ្ធភាពរំញោចក្នុងការពន្លាស់ទៅលើឆាត់មួយឆាត់ពីរឆាត់បីឆាត់ទៅលើត្រួយទាំងហ្នឹងវាមានភាពយឺតយ៉ាវវិញអញ្ចឹងជាទូទៅបងប្អូនជាប្រវត្តិត្រូវគិតថាក្រោម10ឆ្នាំគឺមានថាជាវ័យជំទង់មួយដែលមានលទ្ធភាពក្នុងការពន្លាស់ត្រួយល្អឆាប់ដូចថាយើងផ្ដាល់អីមួយទៅវាឆាប់ទទួលយកបានបាទផ្ដាល់ជីតាមរយៈស្លឹកទៅឆាប់ពន្លាស់ត្រួយផ្ដាល់ស្លីតាមជីតាមរយៈស្លឹកទៅវាឆាប់ចេញផ្កាដោយស្របទៅនឹងស្ថានភាពនៃដីរបស់យើងអញ្ចឹងហើយបានជាជាទូទៅបញ្ហាប្រឈមសម្រាប់ស្វាយចន្ទទីដែលមានភាពបាទអវិជ្ជមានទៅលើការលាស់ត្រួយហ្នឹងគឺអង្កេតឃើញខ្លាំងហ្នឹងគឺចាប់ពី10ឆ្នាំឡើងទៅបាទអញ្ចឹង7 8ឆ្នាំដែលខ្ញុំលើកឡើងវាជាចំណុចមួយនៃការថយចុះបាទនៃការលាស់ត្រួយចាប់ពី8ឆ្នាំទៅថយចុះហ่าបាទថយចុះប៉ុន្តែកត់សម្គាល់ខ្លាំងចាប់ពី10ទៅ12ឆ្នាំឡើងទៅគឺមានភាពយឺតយ៉ាវមែនទែនបើសិនជាបងប្អូនអត់បានទាំងដាក់ជីគល់នៅខែ7បាទអត់បានតែងមេឃអត់បានធ្វើការកាត់ស្មៅឬក៏ពាក់ព័ន្ធទៅនឹងដីរបស់យើងខ្សោយយើងសំណើមទៅទៀតវារត់តែយឺតចាស់យឺតចាស់ទៅតាមនឹងទៀតបាទអរគុណច្រើនមែនទែនសម្រាប់តែពេលវេលារបស់យើងខ្លីហើយបានមកដល់ទីបញ្ចប់នេះគ្នាបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់លោកគ្រូដែលបានធ្វើការជម្រាបជូនអំពីបច្ចេកទេសហើយថ្ងៃនេះគឺពិសេសនឹងគឺបងប្អូនរបស់យើងដែលកំពុងតែជួបប្រទះនឹងបញ្ហានឹងស្រាប់បាទដោយលោកគ្រូលើកឡើងមានប្រហែលជា 20% ដែលកំពុងតែជួបប្រទះហ្នឹងបាទអាចធ្វើការបាទបន្ថែមជីបាទឬក៏គេថាកែប្រែវិញទៅធ្វើការទៀនត្រួយមកវិញឲ្យតាន់ពេលវេលាបាទដើម្បីឲ្យយើងឃើញថាសពពេលខ្លីទៀតមែនតើបាទខ្លីមែនតើតាមពិតបងប្អូនខ្លះក៏លោកនឹងរើសផលចាប់ដើមរើសផលបានមួយមួយហើយបាទបើនិយាយពីចាញ់អ្នកដែលចាញ់ក្នុងកំឡុងខែ10ផ្លែវាចាប់ដើមមានគ្រាប់រឹងហ្នឹងបាទប៉ុន្តែភាគច្រើនបងប្អូនយើងអត់រក្សាទុកទេបាទប៉ុន្តែមាននៅសល់គ្រាប់ខ្លះប៉ុន្តែដោយសារតែរក្សាគ្រាប់ខ្លះហ្នឹងមានន័យថាជាការសេះសល់អំពីការប្រែប្រួលនៃអាកាសធាតុភ្លៀងហ្នឹងបាទវាសល់ប៉ុន្តែបើសិនជាពុកម៉ែបងប្អូនមួយចំនួននៅលោកធ្វើតាមគេហៅថាការផលិតស្វាយចន្ទទីដោយសិក្សាអំពីពេលវេលានៃអាកាសធាតុខ្ញុំគិតថានៅក្នុងពេលនេះចាប់ផ្ដើមមានផ្កាចេញមកបាទបាទ30%ចេញមកបាទអញ្ចឹងគឺសង្ឃឹមតែថ្ងៃនេះគឺបងប្អូននឹងទទួលបាននៅចំណេះដឹងបងប្អូននេះហើយយើងធ្វើការអនុវត្តបន្ថែមទៀតទៅលើដំណាំពុកម៉ែបងប្អូនដើម្បីឈានទៅដល់ការប្រម៉ូទទិន្នផលបើទោះបីជាមកចាក់ការចុងក្រោយនេះយើងឃើញថាដំណាំបងប្អូនយើងជួបប្រទះជាមួយនឹងបញ្ហាអាកាសធាតុក៏ដោយតែឥឡូវនេះគឺចាប់ផ្ដើមបាទគេថាប្រែប្រួលវិញរឿងល្អជាងមុនហើយប្រសើរជាងមុនហើយចាប់ផ្ដើមអនុវត្តទាំងអស់គ្នាដើម្បីឈានទៅដល់ការប្រម៉ូទផលផងដែរបាទវាកម្មវិធីនីតិកសកម្មរបស់យើងពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍យើងតែងតែលើកយកបាទជាប្រយោជន៍ចំណេះដឹងកសកម្មមកជួយបងប្អូននេះគឺដើម្បីជួយទៅដល់បាទការប្រមូលទិន្នផលបងប្អូនមិនថាតែដំណាំអីទេបាទដើម្បីឲ្យបានកម្រៃបាទចូលទៅកាន់ក្រុងគូសាបាទច្រើនដើម្បីធ្វើយ៉ាងណាកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសបាទអញ្ចឹងគឺកម្មវិធីរបស់យើងសន្យាថានឹងជួបគ្នាបន្តទៀតនៅសប្តាហ៍ក្រោយបាទហើយវាកម្មវិធីអរគុណច្រើនមែនទែនសម្រាប់បងប្អូនដែលចំណាយពេលវេលាយ៉ាងមានតម្លៃតាមដានទស្សនានិងការផ្សាយផ្ទាល់ពីកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ក៏សូមជូនពរទៅកាន់បងប្អូនទាំងអស់ឲ្យរកទទួលទានមានបានគ្រប់ក្រុងគូសាបាទតំណាងមកណាប្រកបទៅដោយសុខសុវត្ថិភាពផងដែរបាទពីកម្មវិធីនីតិកសកម្មព្រមទាំងលោកគមិននិងសហការីនៃការផ្សាយនៃទូទៅភីនអាយទាំងអស់បាទក៏សូមអរគុណនិងសូមគោរពលា